បាទសូមគោរពជម្រាបសួរសម្តេចត្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីនៅនាងកញ្ញាបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនៅពេលនេះខ្ញុំបាទកំពុងតែស្ថិតនៅអាកាសយានដ្ឋានអន្តរជាតិរាជធានីភ្នំពេញហើយនៅថ្ងៃនេះផងដែរសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចនឹងដឹកនាំគណៈប្រតិភូជាន់ខ្ពស់អញ្ជើញទៅកាន់ទីក្រុងប៉េកាំងប្រទេសចិនដើម្បីចូលរួមនៅក្នុងកិច្ចសន្ទនាជាន់ខ្ពស់ជាមួយនឹងបកកុម្មុយនីសចិនក៏ដូចជាបណ្ដាមេបកជាច្រើនទៀតជុំវិញពិភពលោកផងដែរហើយនៅពេលនេះមន្ត្រីរាជរដ្ឋាភិបាលកម្ពុជាជាច្រើនរូបបាននឹងកំពុងអញ្ជើញមកអញ្ជើញនៅក្នុងដំណើរនៃអញ្ជើញបំពេញទស្សនកិច្ចនៅក្នុងប្រទេសចិននេះផងដែរហើយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានអញ្ជើញមកដល់អាកាសយានដ្ឋានអន្តរជាតិរាជធានីភ្នំពេញហើយបាទហើយខ្ញុំបាទក៏សូមជម្រាបជូនដល់ទស្សនិកជនផងដែរថានៅក្នុងដំណើរទស្សនកិច្ចរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចតេជោនាយករដ្ឋមន្ត្រីនេះគឺចូលរួមនៅក្នុងកិច្ចសន្ទនាជាន់ខ្ពស់រវាងបកគូមនីសចិនជាមួយនឹងបណ្ដាបណានីទៀតជុំវិញពិភពលោកជាមួយគ្នានោះផងដែរប្រមុខរដ្ឋាភិបាលកម្ពុជាតាមដែលកម្មវិធីដែលបានគ្រោងទុកនឹងជួបជាមួយបណ្ដាមេដឹកនាំសំខាន់សំខាន់ហើយក្នុងនោះក៏នឹងមានការជួបពិភាក្សាជាមួយនឹងអ្នកវិនិយោគិនធំធំរបស់ប្រទេសចិនដើម្បីធ្វើការគៀងគរអ្នកវិនិយោគបន្ថែមទៀតមកកាន់ប្រទេសកម្ពុជាបើគណៈដែរប្រទេសកម្ពុជាបច្ចុប្បន្ននេះកំពុងតែមានកំណើនសេដ្ឋកិច្ចល្អជាពិសេសក្នុងការជំរុញនៅវិស័យឧស្សាហកម្មឆ្នាំ2015-2020-2025នេះឲ្យកាន់តែមានសក្តានុពលនិងមានប្រសិទ្ធភាពខ្លាំងក្លាបន្ថែមទៀតយោងទៅតាមកម្មវិធីដែលបានគ្រោងទុកជាពិសេសការប្រកាសរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានដឹងថាគណៈប្រតិភូដែលអញ្ជើញអមដំណើរប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែនគឺមានដូចជាឯកឧត្តមសុនចន្ទុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបើឯកឧត្តមប៉ាសុសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនៃប្រទេសកម្ពុជាបើឯកឧត្តមសុខចន្ទាសុភាអគ្គលេខាធិការក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបាទអាដាមអស៊ីធម្មរងបាទជំនួយការសម្ដេចតេជោរួមមានមន្ត្រីថ្នាក់ដឹកនាំសំខាន់សំខាន់មួយចំនួនទៀតដែលបានអញ្ជើញទៅចូលរួមនៅក្នុងនេះផងដែរសូមជម្រាបថាកន្លងមកកម្ពុជានិងចិនគឺជាប្រទេសដែលមានទំនាក់ទំនងគ្នាល្អជាយូរឆ្នាំមកហើយគឺពោលគឺតាំងពីទំនាក់ទំនងនៃប្រករណាប្របាទសម្ដេចព្រះនរោត្តមសីហនុមកម្លេះគឺទំនាក់ទំនងនៃប្រទេសទាំងពីរគឺកម្ពុជាចិនគឺមានទំនាក់ទំនងល្អដែលមានដំណើរផ្លាស់ប្ដូរទស្សនកិច្ចគ្នានឹងទៅវិញទៅមកជាពិសេសរាល់កិច្ចប្រជុំពាក់ព័ន្ធផ្សេងៗតែងតែមានដំណើរនៃការផ្លាស់ប្ដូរថ្នាក់ដឹកនាំកម្ពុជានៃប្រទេសទាំងពីរនេះទៅវិញទៅមកផងដែរជាមួយគ្នានោះប្រទេសចិនក៏ជាប្រទេសមួយដែលបានផ្ដល់ជំនួយជាច្រើនមកដល់ប្រទេសកម្ពុជាក្នុងការកសាងនៅសមិទ្ធផលក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធផ្សេងៗមកដល់ប្រទេសកម្ពុជាផងដែរហើយក្នុងនោះសម្រាប់ដំណើរទស្សនកិច្ចនេះផងដែរយើងនឹងពឹងថានឹងទទួលបាននៅកិច្ចសហប្រតិបត្តិការបន្ថែមទៀតជាពិសេសការគៀងគរអ្នកវិនិយោគគិនរបស់ចិនសំខាន់សំខាន់មកវិនិយោគនៅក្នុងប្រទេសកម្ពុជាទៅលើវិស័យដែលមានសក្តានុពលសំខាន់សំខាន់របស់ប្រទេសកម្ពុជាបច្ចុប្បន្ននេះផងដែរបាទ
បានទៅពេលនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានអញ្ជើញឡើងយន្តហោះពិសេសនៃព្រះរាជាណាចក្រកម្ពុជាហើយដែលនឹងធ្វើដំណើរចាកចេញពីព្រះរាជាណាចក្រកម្ពុជាឆ្ពោះទៅកាន់ទីក្រុងប៉េកាំងប្រទេសចិនបានហើយខ្ញុំបាទក៏សូមជម្រាបជូនដល់ទស្សនិកជនបានជ្រាបម្ដងទៀតគឺនៅថ្ងៃនេះផងដែរប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺអញ្ជើញបានគឺបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់របស់ប្រទេសកម្ពុជាអញ្ជើញទៅទីក្រុងប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនហើយនៅក្នុងដំណើរទស្សនកិច្ចនេះផងដែរគឺដើម្បីចូលរួមនៅក្នុងកិច្ចសន្ទនាជាន់ខ្ពស់រវាងគណៈបកកុម្មុយនីសចិនជាមួយនឹងបកនានាជុំវិញពិភពលោកហើយស្របជាមួយនឹងការចូលរួមនៅកិច្ចសន្ទនានេះផងដែរគឺសម្ដេចតេជោហ៊ុនសែននឹងជួបពិភាក្សាការងារជាមួយនឹងម្ដាមេដឹកនាំសំខាន់សំខាន់ក៏ដូចជាអ្នកវិនិយោគទុនធំធំមួយចំនួនរបស់ចិនដើម្បីជាការគៀងគរអ្នកវិនិយោគទុនចិនមកមកដាក់ទុននៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែច្រើនឡើងបន្ថែមទៀតខណៈដែលបច្ចុប្បន្ននេះប្រទេសកម្ពុជាកំពុងតែមានកំណើនសេដ្ឋកិច្ចល្អជាពិសេសក្នុងការជំរុញនៅវិស័យឧស្សាហកម្មឆ្នាំ 2015-2025 នេះឲ្យមានប្រសិទ្ធភាពបន្ថែមទៀតផងដែរThank you.
បាននៅពេលនេះយន្តហោះពិសេសនៃព្រះរាជាណាចក្រកម្ពុជាបាននឹងរំកិលខ្លួននឹងចាក់ចេញពីអាកាសយានដ្ឋានអន្តរជាតិរាជធានីភ្នំពេញនាពេលបន្តិចទៀតនេះហើយខ្ញុំបាទក៏សូមជម្រាបជូនដល់ទស្សនិកជនឲ្យបានជ្រាបម្ដងទៀតផងដែរថានៅថ្ងៃនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់របស់ប្រទេសកម្ពុជាអញ្ជើញទៅចូលរួមនៅក្នុងកិច្ចសន្ទនាជាន់ខ្ពស់រវាងបកកុម្មុយនីសចិនជាមួយនឹងបណ្ដាមេដឹកនាំនានាជុំវិញពិភពលោកហើយដែលពិធីនេះគឺធ្វើឡើងនៅទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនហើយខ្ញុំមកក៏សូមបញ្ជាក់ផងដែរថាក្រៅពីការអញ្ជើញចូលរួមនៅក្នុងកិច្ចសន្ទនានេះផងដែរប្រមុខរាជរដ្ឋាភិបាលកម្ពុជានឹងអញ្ជើញជួបជាមួយនឹងបណ្ដាមេដឹកនាំសំខាន់សំខាន់ដទៃទៀតហើយក្នុងនោះគឺនឹងជួបជាមួយនឹងធុរកិច្ចក៏ដូចជាសហគ្រិនសំខាន់សំខាន់ដែរដើម្បីធ្វើការទាក់ទាញការវិនិយោគបន្ថែមទៀតមកកាន់ប្រទេសកម្ពុជាបាទដែលបច្ចុប្បន្ននេះគណៈដែរប្រទេសកម្ពុជាកំពុងតែមានការអភិវឌ្ឍនិងរីកចម្រើនទៅលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មដែលមានសន្ទុះកើនឡើងយ៉ាងឆាប់រហ័សក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះជាពិសេសបច្ចុប្បន្ននេះកម្ពុជាកំពុងតែជំរុញនៅគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មឆ្នាំ2015-2025 នេះគឺធ្វើយ៉ាងណាដើម្បីទាក់ទាញវិនិយោគបន្ថែមទៀតមកកាន់ប្រទេសកម្ពុជាដើម្បីឲ្យប្រទេសកម្ពុជាក្លាយទៅជាប្រទេសដែលមានចំណូលកាន់តែប្រសើរឡើងបាទThank you.
បាននៅពេលនេះយន្តហោះពិសេសនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើដំណើរហោះចាកចេញពីអាកាសយានដ្ឋានអន្តរជាតិរាជធានីភ្នំពេញហើយបាទបាទហើយខ្ញុំបាទក៏សូមជម្រាបជូនដល់ទស្សនិកជនផងដែរថាសម្រាប់ព័ត៌មានតាក់ទងទៅនឹងដំណើរទស្សនកិច្ចក៏ដូចជាសកម្មភាពនៃជំនួបសំខាន់របស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្តេចអគ្គមហាសេនាបតីជួនសែនក្រុមការងារយើងខ្ញុំនឹងជម្រាបជូនលោកអ្នកនៅពេលបន្តទៀតផងដែរហើយជ្រាបក្នុងការនេះខ្ញុំបាទក៏សូមជូនពរដល់សម្តេចក៏ដូចជាគណៈប្រតិភូជួបប្រទេសតែសេចក្តីសុខសុវត្ថិភាពនិងជោគជ័យគ្រប់ភារកិច្ចសម្រាប់ពេលនេះខ្ញុំបាទសំសិហាធ្វើសេចក្តីរាយការណ៍ពីអាកាសយានដ្ឋានអន្តរជាតិរាជធានីភ្នំពេញ។